ការដាក់ដំឡៃខ្ពស់និងដំណើរថ្លៃបន្ទប់ជួលស្ទើររលខែកំពុងញោមយមជីវភាពនិងគម្រាមគំហែងដល់ការរស់នៅរបស់ប្រពន្ធខ្មែរដែលកំពុងធ្វើការក្នុងរោគស៊ីនៅក្រុងប៉ោយប៉ែតខណៈអ្នកខ្លះរស់នៅក្នុងក្តីប្រួយបរំពីការបណ្តែងចិញ្ចឹមរបស់ម្ចាស់ផ្ទះនៅពេលមានអ្នកឲ្យថ្លៃខ្ពស់បញ្ហានេះត្រូវបានគេសង្កេតឃើញថាកើតមានការតែច្រើន ក្រៅពីល្បែងជនបរទេសសម្ដុកចូលមករស់នៅតាមបណ្ដំបាយព្រំដែនកម្ពុជាថៃមួយនេះតាមបីបម្រើការងារក្នុងវិស័យឧស្សាហកម្មល្បែងអនឡាញនិងកាស៊ីណូបើទោះបីជាអគារ Condo Apartment នឹងផ្ទះល្វែងកំពុងរីកដុះដាលដោយផ្ទិទ្ធនៅក្រុងប៉ៃប៉ែតតែវាហាក់នៅតែមិនទាន់អាចបំពិនដំណើរការរស់នៅដ៏ច្បាស់លាស់របស់ពលរដ្ឋខ្មែរនៅទីនោះបានឡើយរដ្ឋអភិវាយជនបរទេសក្លាស់មកដណ្ដើមចំណែករស់នៅរបស់ប្រជាពលរដ្ឋខ្មែរនៅតាមសង្កាត់តូចៗ តាមរយៈការដេញថ្លៃបន្ទប់ឬផ្ទះជួលទាំងនោះក្នុងតំបន់ខ្ពស់បុគ្គលិកបម្រើការនៅក្រុមហ៊ុនឯកជនមួយក្នុងក្រុងប៉ោយប៉ែតលោកស៊ីប៊ុនណាបានប្រាក់វិយដីថារយៈពេល7-10ឆ្នាំទៅនេះលោកបានផ្លាស់ប្តូរបន្ទប់ជួលមន្តិចជាង10ដងនោះឡើយដោយសារតែម្ចាស់ផ្ទះបានដំឡើងថ្លៃលើសពីសមត្ថភាពនិងជួនកាលលើសប្រាក់ខែលោកផងក៏មានបរិះរូបនេះបន្តថាមូលហេតុដែលបន្ទប់ជួលឡើងថ្លៃយ៉ាងកំហុកបែបនេះគឺបណ្ដាលមកពីលំហូរជំនួញបរទេស បាននាំគ្នាមកជួលនៅជាក្រុមជាក្រុមដោយម៉ៅកាអាកាឬផ្ទះទាំងមូលក្នុងដំឡៃគុណជា2ឬ3ដងនៃដំឡៃដែលជួលឲ្យជនជាតិខ្មែររស់នៅគេសុខចិត្តដេញឆ្វាយចេញបីអីមកជួលឲ្យជនជាតិទៅបានថ្លៃឬសាអីជួលឲ្យឆ្វាយបានមិនស្អីថ្លៃទេអពែជួលឲ្យជនជាតិបានដំឡៃគុណនឹង2គុណ3អញ្ចឹងទៅណាគេជួលឲ្យជនជាតិសុខចិត្តដេញឆ្វាយចេញថោកទៅគេតែបុគ្គលិកជការឲ្យពី10ម៉ោងចេញមកយកអីវ៉ាល់ចេញគេមិនប្រ ជាជាងការដែលគេដើរជា플레이មួយចឹងទៅចូលប៉ះព័ន្ធចែកប៉ះព័ន្ធជួបពេលវាដើររូបទុកជួយបើបានតែជួយជិះកន្លែងធ្វើការក៏ឆ្លៃហោះរថខែរថឡានរថពីរថខែរថរុបជួងរថទៅរថស្រុកមីងនឹងទៅមានច្រើនបងប្អូនក្រមជនបរទេសដែលជលមករស់នៅតំបន់ប៉ោយប៉ែតភ្នាក់ច្រើនគឺជាជនជាតិចិនម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនឥណ្ឌានិងជនជាតិថៃដែលអ្នកខ្លះឆ្លងដែនមកកម្ពុជា ដើម្បីធ្វើការក្នុងក្រុមហ៊ុនល្បែងអនឡាញជាបុគ្គលិកកាស៊ីណូថ្នាក់មួយចំនួនជាក្រុមឆោបបោកតាមប្រព័ន្ធអនឡាញពួកគេចូលចិត្តរស់នៅតាមផ្ទះឬអាគារដែលមានចរន្តច្រើនដោយក្រុមខ្លះមានក្រុមហ៊ុនជួលអាគារឲ្យនៅបដាក់មុខនិងមានលានដឹកយកទៅលេងធ្វើការទៀតផងក្រៅពីលមានវត្តមានជំនន់បរទេសទាំងនេះបន្ទប់ជួលនៅតំបន់មួយចំនួនដែលជាមជ្ឈមុំធ្លាប់មានដំណ័យជាង2000បាត ឬស្មើនឹងជាង200000រៀលបានកើនឡើងដល់5000ទៅជាង10000បាតឬស្មើនឹងជាង600000រៀលទៅជាង1លានរៀលអាជីវករនៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកហុលសាវុតឲ្យដឹងថាបច្ចុប្បន្នលោកត្រូវបង់ថ្លៃបន្ទប់ជួលក្នុងមួយខែ150ដុល្លារនិង50ដុល្លារសម្រាប់ថ្លៃទឹកថ្លៃភ្លើងដោយថាការចំណាយនេះស្ទើរតែមិនអាចទប់ទល់នឹងការចំណាយខណៈលោកមានមុខរបរលក់ចាបហួយបន្តិចបន្តួច លោកបារម្ភថាថ្ងៃណាមួយមកចាស់ផ្ទះអាចនឹងបណ្ដិញគ្រួសារលោកចਿੰញប្រសិនបើគេដំឡើងថ្លៃជួលខ្ពស់ជាងនេះហើយលោកគ្មានលទ្ធភាពបង់ឬនៅពេលដែលមានជនបរទេសដំឡើងថ្លៃជួលបដាក់មុខដោយផ្ទះជួលផ្សេងទៀតទុបឡើងឃើញប្រហែលខែនេះឡើងថ្លៃឡើងហើយជា3-400បាតក្នុងមួយកំតគេតម្លើងអញ្ចឹងអាចមានចំណត់ថាប្រហែលឆ្នាំតម្លើងម្ដងទេអានោះវាអាស្រ័យលើទីផ្សារ ការងារចាក់វាក្រៅពីបញ្ហាតម្លៃផ្ទះជួ lang ថ្លៃពលរដ្ឋខ្មែរមួយចំនួនកំពុងជួបញ្ហាចំណូលធ្លាក់ចុះដោយសារក្រមជនបរទេសបានដណ្ដើមមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធក្នុងវិស័យដឹកជញ្ជូននិងសេវាកម្មដូចជាម៉ូតូដូបកង់៣លក់ចំណីអាហារកន្លែងបដូប្រាក់ ដែលធ្វើឲ្យជនជាតិខ្មែរប្រកបរបរដូចគ្នានេះលោកដូលេងស្ទើដាច់ជាងមុនតែកតិនរឿងនេះវាឌីមិនអាចទាក់ទងអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបាននៅឡាយទេនៅថ្ងៃទី8ខែតុលានេះជុំវិញរឿងនេះប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីសង្កេតឃើញថាកํานានថ្លៃបន្តពូជជួលផ្ទះល្វែងនិងអាគារនៅក្រុងប៉ោយប៉ែតបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពពលរដ្ឋខ្មែរមួយផ្នែកធំ គណៈបញ្ហាជាច្រើនទៀតតកតងនឹងសុខុមាលភាពនៃការរស់នៅដោយជាបញ្ហាទឹកគ្មានអនាម័យការផ្គត់ផ្គង់អគិសនីរអាក់រអួលនិងមានដំណ ্লাই ថ្លៃរួមទាំងបញ្ហាផ្លូវថ្នល់ខូចស្ទើរគ្រប់កន្លែងក៏កាន់តែធ្វើឲ្យពួកគេលំបាកបន្តែមទៀតលោកបានអំពាវនាវឲ្យរដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានដោះស្រាយបញ្ហានេះដោយធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋគ្រប់រូបអាចរស់នៅក្នុងជីវភាពសមរម្យមានជំរកត្រឹមត្រូវមានអនាម័យនិងសន្តិភាព ហើយខ្ញុំចំណោទឲ្យអញ្ញាធោពះពួនក៏ដូចជារដ្ឋាភិបាលមេតាកលិកមើលពះពួននឹងរឿងទី1ហេដ្ឋារចនាសម្ព័ន្ធអគារមានមានហើយហើយយើងឃើញថាបន្ទប់ជួលនឹងក៏មានការឡើងថ្លៃហើយប្រព័ន្ធទឹកទឹកស្អាតនឹងក៏មិនមែនស្អាតដូចយើងទឹកត្រង់មកសោះក៏កក កូតលំมาะនឹងប្រជាពលរដ្ឋក៏អ៊ូចឆែគបមកគ្នាហ្នឹងអាហ្នឹងគឺភាពលំបាក់របស់ប្រជាពលរដ្ឋនៅប៉ោយប៉ែតហ្នឹងសម្រាប់កម្មកងនយោជិតហ្នឹងគឺបើសិនជារົບຕົបជួលវិញគឺពមាកកត់ឡងមកដំបានក្រុងប៉ោយប៉ែតក្នុងខេត្តបន្ទាយមានជ័យធ្លាប់រោងការរិះគុណជាហោហាយពីភាពអសន្តិសុខនិងគํานានជនបរទេសដែលចូលមករកស៊ីដណ្ដើមមុខរបររបស់ពលរដ្ឋម្ចាស់ស្រុកខណៈមួយចំនួនបានប្រព្រឹត្តអំពើខុសច្បាប់ឧបក្រិតកម្មឆោបោក នឹងលបែងអនឡាញខុសច្បាប់ដែលកំពុងធ្វើប្រតិបត្តិការយ៉ាងសកម្មក្រោមការខុបខិតជាមួយអ្នកមានអំណាចនិងមន្ត្រីពុករលួយមួយចំនួនខ្ញុំសែនសច្ចៈ VOD